ជឿថាអ្នកប្រហែលជាយល់ស្របថាឆ្នាំ2025គឺជាឆ្នាំមួយដែលលំបាកបំផុតសម្រាប់ខ្ញុំវាគឺជាឆ្នាំដែលហត់នឿយបំផុតប៉ះពាល់អារម្មណ៍បំផុតប៉ុន្តែក៏ជាឆ្នាំដែលធ្វើឲ្យខ្ញុំលូតលាស់និងស្គាល់ខ្លួនឯងច្បាស់បំផុតផងដែរកាលពីមុនខ្ញុំមិនដែលជឿទេថាជីវិតមនុស្សយើងអាចផ្លាស់ប្ដូរបានក្នុងរយៈពេលត្រឹមតែមួយឆ្នាំខ្ញុំមិនជឿរហូតដល់ថ្ងៃដែលខ្ញុំសម្រេចចិត្តក្រោកឈរធ្វើអ្វីមួយដើម្បីខ្លួនឯងនៅពេលដែលខ្ញុំចាប់ផ្ដើមកាន់កន្ត្រៃនិងឡាមក្នុងនាមជាជាងកាត់សក់ម្នាក់ដែលតស៊ូកណ្ដាលវិបត្តិបំណុលនិងការបបែកក្នុងចិត្តរឿងខ្លះខ្ញុំធ្លាប់គិតថាខ្លួនឯងគ្មានថ្ងៃនឹងអាចធ្វើបានឡើយភាពអត់ធ្មត់កណ្ដាលភាពឯកាការភ្ញាក់ពីគេងតែគ្មានកម្លាំងចិត្តតែត្រូវមកញញឹមដាក់ភ្ញៀវពេលនេះខ្ញុំធ្វើវាបានហើយកាលពីមុនខ្ញុំគិតតែខ្លួនឯងនឹងយំនៅពេលដែលសម្រេចគោលដៅប៉ុន្តែជាក់ស្ដែងគឺអត់ទេខ្ញុំគ្រាន់តែមានអារម្មណ៍ថាហត់ហត់ព្រោះដឹងថាទោះសម្រេចបានអ្វីមួយហើយក៏ជីវិតនៅតែត្រូវបន្តទៅមុខទៀតមេរៀនធំបំផុតដែលខ្ញុំទទួលបានគឺការចេះដឹងគុណទោះបីជាអ្វីៗមិនសមបំណងទោះបីជាស្នេហាត្រូវរបូតពីដៃឬហិរញ្ញវត្ថុមិនទាន់រឹងមាំក៏ខ្ញុំនៅតែដឹងគុណដែលជីវិតផ្ដល់ឱកាសឲ្យខ្ញុំបានតស៊ូបើព្រះឬវិបើព្រះឬវាសនាដាក់វិញ្ញាសាដែលលំបាកមកឲ្យខ្ញុំនោះក៏ព្រោះតែទ្រង់ជឿជាក់ថាខ្ញុំអាចឆ្លងផុតវាបាន150ថ្ងៃខាងមុខនឹងនាំខ្ញុំទៅដល់ណាទៀតខ្ញុំក៏មិនដឹងដែរប៉ុន្តែខ្ញុំដឹងច្បាស់ថាទោះជាហត់ប៉ុណ្ណាខ្ជិលប៉ុណ្ណាឬសង្ស័យលើខ្លួនឯងប៉ុណ្ណាខ្ញុំនឹងមិនឈប់ដើរឡើយព្រោះខ្ញុំដឹងថាបើខ្ញុំមានជំនឿនឹងការតស៊ូក្នុងចិត្តខ្ញុំមិនខ្ញុំនឹងមិននៅម្នាក់ឯងឡើយ។